ក្រុមបាល់ទាត់បីសាយក្រហម Manchester United ត្រៀមបញ្ចេញកីឡាកររបស់ខ្លួនមួយរូបឲ្យទៅកាន់ក្លឹបដទៃខ្ជិលជើងនៅពេលដែលទីផ្សារដូឡូកីឡាករបាក់ទ្វារឡើងវិញបើជាទៅតាមរបាយការណ៍ចុងក្រោយមួយបានបង្ហាញថាក្លឹបបាល់ទាត់បីសាយក្រហម Manchester United កំពុងមានបំណងដាក់ឲ្យកីឡាករ Dan Henderson ចាកចេញជាមួយនឹងលក្ខខណ្ឌខ្ជិលជើងនៅក្នុងខែមករាខែមុខនេះបន្ទាប់ពីអ្នកចាំទីរូបនេះកំពុងសម្លឹងរកមើលឱកាសក្នុងការប្រជែងតំណែងរបស់អ្នកចាំទី Jordan Pickford នៅក្នុងក្រុមបាល់ទាត់ជំនឿជាតិអង់គ្លេសជាសញ្ញាកាលកូដេវីដហេនៅតែអាចរសារតំណែងលេងរបស់គេក្នុងនាមជាអ្នកចាំទីដៃទី1នៅក្នុងក្រុមរបស់គ្រូបង្វឹកលោកអូឡេគឺនៅសូជាដែលបានទុកឲ្យកីឡាករ Jordan Henderson ត្រូវអង្គុយនៅកៅអីបំរុងបើទោះបីជារូបគេទទួលបាននូវទម្រង់លីដែលគួរភ្ញាក់ផ្អើលមួយនៅក្នុងក្រុមបាល់ទាត់ CF United ជាមួយនឹងលក្ខខណ្ឌខ្ចីជើងកាលពីរដូវកាលមុនក៏ដោយមិនតែប៉ុណ្ណោះបើយោងតាមរបាយការណ៍ពីសារព័ត៌មាន ESPN បានឲ្យដឹងថាកីឡាករ Jordan Henderson កំពុងបង្ហាញអំពីគោលបំណងក្នុងការចាប់យកតំណែងលេងពីកីឡាករ Jordan Pickford នៅក្នុងក្រុមរបស់គ្រូបង្វឹកលោក Gareth Southgate សម្រាប់ការប្រកួតពានរង្វាន់ Euro ប៉ុន្តែរូបគេចាំបាច់ត្រូវទទួលបានពេលវេលាលេងទៀងទាត់ជាមុនសិននៅក្នុងកម្រិតក្លឹបដែលបង្ខំឲ្យក្រុមអត្តបីសាច់ក្រហម Manchester United យល់ព្រមឲ្យរូបគេចាក់ចេញជាមួយនឹងលក្ខខណ្ឌខ្ចីជើងជាមួយគ្នានេះផងដែរអ្នកចាំទី Sergio Romero ក៏មានចំណាប់អារម្មណ៍ក្នុងការចាក់ចេញពីទឹកដី Old Trafford ផងដែរនៅក្នុងខែមករាបន្ទាប់ពីធ្លាក់ចេញពីជម្រើសរបស់គ្រូបង្វឹកលោក Ole Gunnar Solskjaer ប៉ុន្តែទោះជាយ៉ាងណាត្រូវបានក្លឹបបាត់ទាត់បីសាច់ក្រហម Manchester United រៀបរៀងការផ្លាស់ប្ដូរនេះហើយនឹងរក្សារូបគេឲ្យនៅក្លឹបរហូតដល់ពួកគេមានផែនការណាមួយផ្សេងទៀតជាមួយនឹងក្លាកូ Henderson Emoção គ្រូបង្វឹកលោក Jose Mourinho បាននិយាយថាក្រុមបាល់ទាត់ Mon Khmer Sport ទៅនៅ Mon Spur អាចនឹងខ្លាចទៅជាជើងឯកប្រសិនបើលេងនៅក្នុងលីកផ្សេងនៅតំបន់អឺរ៉ុបក្រៅពីលីកប្រទេសអង់គ្លេសលោក Jose Mourinho បាននិយាយថាក្រុមបាល់ទាត់ Mon Khmer Sport ទៅនៅ Mon Spur អាចនឹងខ្លាចទៅជាជើងឯកប្រសិនបើលេងនៅលីកផ្សេងនៅក្នុងទ្វីបអឺរ៉ុបដោយសារតែក្របខ័ណ្ឌព្រីមៀរលីកគឺជាលីកដែលពិបាកក្នុងការឈ្នះពានរង្វាន់បំផុតក្រុមបាល់ទាត់ Mon Khmer Sport ទៅនៅ Mon Spur បានឈរនៅកំពូលតារាងក្របខ័ណ្ឌព្រីមៀរលីកបន្ទាប់ពីបានយកឈ្នះទៅលើក្រុមបាល់ទាត់ West Brom ដែលលទ្ធផល 1-0 ដែលក្របបាល់ជ័យជំនះនេះរកបានដល់កីឡាករខ្សែប្រយុទ្ធ Harry Kane ប៉ុន្តែជ័យជំនះរបស់ក្រុមបាល់ទាត់ Leicester City ទៅលើក្រុមបាល់ទាត់ Wolverhampton បានធ្វើឲ្យពួកគេដណ្ដើមតំណែងក្រុមកំពូលតារាងពីក្រុមបាល់ទាត់ Mon Khmer Sport ទៅនៅ Mon Spur ប៉ុន្តែគ្រូបង្វឹកលោក Jose Mourinho មិនសូវមានការព្រួយបារម្ភខ្លាំងថាក្រុមរបស់លោកមានការពិបាកក្នុងការដណ្ដើមតំណែងពីរង្វាន់ក្របខ័ណ្ឌព្រីមៀរលីកនោះទេក្រុមបង្វឹកសញ្ជាតិប៉ុកទីការនេះបាននិយាយថាខ្ញុំបាននិយាយបានថាក្រុមមួយនេះអាចនឹងក្លាយទៅជាជើងឯកនៅក្នុងប្រទេសជាច្រើននៅតំបន់អឺរ៉ុបនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកវាគឺពិបាកបំផុតដើម្បីក្លាយទៅជាជើងឯកអ្នកអាចធ្វើឲ្យមានរដូវកាលដ៏ល្អអ្នកអាចទទួលបានពិន្ទុច្រើនប៉ុន្តែចុងបញ្ចប់អ្នកស្គាល់ពីក្រុមបាត់ទាត់ Liverpool, Manchester City, Chelsea, Manchester United, Leicester City និង Arsenal ដែលមានរដូវកាលដ៏ល្អដែលមិនអាចក្លាយទៅជាជើងឯកផងនោះបាទទោះបីជាលេងល្អបែបណាក៏ដោយគោលគ្រឹះបង្វឹករបស់ក្រុមបាល់ទាត់ជម្រើសជាតិអាឡឺម៉ង់នៅតែមិនក៏ហៅកីឡាករបីរូបនេះចូលក្រុមដែរគ្រឹះបង្វឹករបស់ក្រុមបាល់ទាត់ជម្រើសជាតិអាឡឺម៉ង់លោកចូឈឹមឡូបាននិយាយថាគ្មានអ្វីត្រូវផ្លាស់ប្ដូរនោះទេហើយលោកនៅបន្តមិនក៏ហៅកីឡាករថូម៉ាស់មូលឺជារ៉ូមូថេនិងកីឡាករម៉ាត់ហាមែលមកចូលរួមនៅក្នុងក្រុមសាជាថ្មីឡើយលោកចូឈឹមឡូបានដូរកីឡាករសម្បូរបទពិសោធន៍ទាំង3រូបនេះចេញពីក្រុមកាលពីខែមីនាឆ្នាំ2019ដោយមានការកែតម្រង់ក្រុមឲ្យមានភាពល្អប្រសើរឡើងវិញក្រោយបរាជ័យយ៉ាងអាម៉ាស់ក្នុងការប្រកួត World Cup ឆ្នាំ2018នៅឯប្រទេសរុស្ស៊ីកីឡាករខ្សែបម្រើប្រយុទ្ធថូម៉ាស់មូលឺកីឡាករខ្សែការពារឆារ៉ូមបូថេងនិងកីឡាករម៉ាត់ហាមែលបានចូលរួមចំណែកជួយក្រុមបាត់ទាត់ជម្រើសជាតិអាឡឺម៉ង់ក្នុងការឈ្នះពានរង្វាន់ World Cup ឆ្នាំ2014ប៉ុន្តែពួកគេទាំង3សុទ្ធតែមានអាយុលើសពី30ឆ្នាំទៅហើយដែលធ្វើគ្រូបង្វឹកលោកចូឈឹមឡូសម្រាប់ផ្ដល់ឱកាសទៅដល់កីឡាករក្មេងៗក្នុងការបញ្ចេញសមត្ថភាពជំនួសពួកគេគ្រូបង្វឹកវ័យ60ឆ្នាំបាននិយាយថាយើងបានសម្រេចចិត្តក្នុងការមិនជ្រើសរើសកីឡាករទាំងនេះគ្មានអ្វីដែលត្រូវប្រែប្រួលនោះទេនៅពេលនេះយើងមិនអាចត្រឡប់ក្រោយបានឡើយពួកគេគឺជាកីឡាករដ៏អស្ចារ្យនិងមានភាពចាស់ទុំប្រសិនបើស្ថានភាពថ្មីកើតឡើងនៅឆ្នាំក្រោយដោយសារតែកំហុសរបស់កីឡាករសំខាន់ខ្ញុំនឹងថ្លឹងថ្លែងនិងគិតគូរដល់ការផ្លាស់ប្ដូរមជ្ឈបាយនេះក្រុមបាល់ទាត់បីសាច់ក្រហម Manchester United កំពុងហាមឃាត់តារាឆ្នាំរបស់ខ្លួនម្នាក់មិនឲ្យចូលរួមជាមួយក្រុមបាល់ទាត់ជម្រើសជាតិមុន International Break មកដល់ក្រុមបាល់ទាត់បីសាច់ក្រហម Manchester United បានរារាំងកីឡាករ Victor Lindelof
មិនឲ្យធ្វើដំណើរទៅកាន់ប្រទេសដាណឺម៉ាកដើម្បីចូលរួមជុំនឹងក្រុមបាល់ទាត់ជម្រើសជាតិស៊ីអែតសម្រាប់ការប្រកួតមិត្តភាពនោះទេជាសាច់ International Break បានវិលត្រឡប់មកវិញបន្ទាប់ពីការប្រកួតនៅក្នុងលីកកំពូលរបស់ប្រទេសអង់គ្លេសត្រូវបានបញ្ចប់អស់នៅចុងសប្តាហ៍មុនហើយកីឡាករនីមួយៗនឹងត្រូវធ្វើដំណើរទៅកាន់បណ្ដាប្រទេសផ្សេងៗដើម្បីចូលរួមជុំនឹងក្រុមបាល់ទាត់ជម្រើសជាតិរបស់ខ្លួនប៉ុន្តែក្រុមបាល់ទាត់បីសាច់ក្រហម Manchester United បានជាហាមឃាត់កីឡាករ Victor Lenelos មិនឲ្យចូលរួមជុំនឹងក្រុមបាល់ទាត់ជម្រើសជាតិ CAD សម្រាប់ការប្រកួតមិត្តភាពជុំនឹងក្រុមបាល់ទាត់ជម្រើសជាតិដាណឺម៉ាកទៅវិញប៉ុន្តែបើយោងទៅតាមការបញ្ជាក់ពីសមាគមបាល់ទាត់របស់ប្រទេស CAD បានឲ្យដឹងថាពេលនេះចក្រភពអង់គ្លេសកំពុងដាក់កំហិតយ៉ាងតឹងរ៉ឹងចំពោះការធ្វើដំណើរទៅកាន់ប្រទេសដាណឺម៉ាកចំពោះដែលជំងឺ COVID-19 កំពុងតែរីករាលដាលខ្លាំងឡើងវិញម្ដងទៀតនៅភាគខាងជើងនៃប្រទេសមួយនេះគូបញ្ជាផងថាកីឡាករ Victor Lenelos និងកីឡាករសញ្ជាតិស៊ុយអែតចំនួន4រូបផ្សេងទៀតដែលកំពុងប្រកបអាជីពនៅក្នុងប្រទេសអង់គ្លេសនិងប្រទេស Scotland ត្រូវបានហាមឃាត់មិនឲ្យធ្វើដំណើរទៅកាន់ប្រទេសដាណឺម៉ាកដោយសារតែច្បាប់រក្សាសុវត្ថិភាពនិងធ្វើចតាល័យស័ក្តិនៅក្នុងប្រទេសអង់គ្លេសEmoção. ដរាកំពូលរបស់ក្រុមបាត់តតប្រេសាំងសម៉ាងម្នាក់ត្រៀមបន្តកងត្រាថ្មីរយៈពេល5ឆ្នាំបន្ថែមទៀតក្រោយលែងចាប់អារម្មណ៍រឿងផ្លាស់ទៅកាន់ប្រទេសអេស្ប៉ាញបើយោងទៅតាមសេចក្តីរាយការណ៍ចុងក្រោយមួយបានបង្ហាញថាកីឡាករខ្សែបេរីនីម៉ាកំពុងត្រៀមទទួលយកនៅកងត្រាថ្មី5ឆ្នាំបន្ថែមទៀតជាមួយក្រុមបាត់តតប្រេសាំងសម៉ាងបន្ទាប់ពីបោះបង់ក្តីសង្ឃឹមក្នុងការវិលត្រឡប់ទៅកាន់ក្រុមបាត់តអ្នកមានបុណ្យអេស៊ីបាសេឡូណាវិញគូរំលងផងថាកីឡាករខ្សែបរិយាសញ្ជាតិប្រេស៊ីលនេះធ្លាប់បានព្យាយាមយ៉ាងខ្លាំងដើម្បីបង្ខំឲ្យមានការផ្លាស់ប្ដូរមួយទៅកាន់ទឹកដី Khmer វិញប៉ុន្តែទោះជាយ៉ាងណាវាត្រូវបានបរាជ័យទៅវិញមិនតែប៉ុណ្ណោះវាត្រូវបានគេយល់ថាក្រុមបាល់ទាត់នៃមានបុនបាសេឡូណាក៏បានបង្ហាញអំពីចំណាប់អារម្មណ៍ក្នុងការចុះហត្ថលេខាឡើងវិញជាមួយកីឡាករវ័យ28ឆ្នាំរូបនេះផងដែរប៉ុន្តែផែនការទាំងនោះត្រូវបានគេឃើញថានឹងផ្ដល់ផលប៉ះពាល់យ៉ាងខ្លាំងផ្នែកសេដ្ឋកិច្ចដល់ក្លឹបក្រោយពីផ្ទុះឡើងនៃវីរុស COVID-19លើពីនេះរបាយការណ៍នៅក្នុងប្រទេសអេស្ប៉ាញបានលើកឡើងទៀតថាក្លឹបបាត់ទាត់នៅក្នុងក្របខ័ណ្ឌឡាលីហ្គាមួយនេះបានធ្លាក់ចូលទៅក្នុងវិបត្តិហិរញ្ញវត្ថុដ៏ធ្ងន់ធ្ងរហើយពួកគេត្រូវកាត់ចិត្តពីការចុះហត្ថលេខាទៅលើកីឡាករខ្សែប្រយុទ្ធនីម៉ាដើម្បីជៀសវាងការខ្សែធនដែលវាបានបំផ្លាញទៅដល់ក្តីសង្ឃឹមរបស់កីឡាករខ្សែប្រយុទ្ធរំនេះក្នុងការវិលត្រឡប់ទៅកាន់ប្រទេសអេស្ប៉ាញវិញហើយលើនេះបើយើងទៅតាមសារព័ត៌មានចុងក្រោយពី Food Mercato បានឲ្យដឹងថាកីឡាករខ្សែប្រយុទ្ធនីម៉ាពេលនេះបានជួលដំណឹងទៅដល់ថ្នាក់លើរបស់ក្រុមបាត់តុតប្រេសាំងសេម៉ាំងថាគេចង់បន្តកងត្រាថ្មីរយៈពេលវិញបន្ថែមទៀតដែលនឹងធ្វើឲ្យរូបគេហាក់ទទួលបាននូវប្រាក់ឈ្នួល 320,000 លានផោននៅក្នុងមួយឆ្នាំសម្រាប់រយៈពេល5ឆ្នាំសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទព័ត៌មានកីឡាទាំងអស់នេះនៅត្រង់ចំណុចណានោះក៏សូមមេត្តាអធិស្ឋានផងដែរជាចុងក្រោយគឺសូមបងប្អូនកុំភ្លេចជួយ click នៅលើពាក្យ subscribe ក៏ដូចជាដាក់រូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូអត្ថបទព័ត៌មានកីឡាថ្មីៗបន្ថែមទៀតអំពីឆ្នេរយើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ